ខ្ញុំយកអស់មក អានេះបើកមកជុំវិញងំអាខ្លាំងអាព្រុសតិចចុយ បាទទៅហើយបាទវូ ចេញទ្រីថ្ងៃដំបូង ថ្ងៃនេះតនេពីការងារនាំក្រុមការងារដល់រោគរ៉ារបស់ខ្ញុំជិះឡានស៊ីបដែលបងបានយកមកបាញ់ថ្នាំហ្នឹងទៅលេងមេបឹងបងប្អូនហើយគ្រាន់តែឃើញសកម្មភាពពីដើមវីដេអូនេះគឺថាសបាយកប់សេរីរីរីតែម្ដង បងនឹកបងដល់ហៅឡូចាំថារកថារកបាយចិត្តណាស់បានមកជួបបងប្រុស និយាយពីថាស្មាតបឹងតមកមកថ្ងៃនេះគឺរៀងសបាយខុសប្លែកពីធម្មតាបងប្អូនដោយសារតែយើងមានឡានស៊ីបសេរីចាស់ជិះយើងទៅបើថាអេមតែម្ដងបងប្អូន5 6នាក់និយាយពីថាជិះអូនិយាយពីថាអេមកប់សេរីតែម្ដងប៉ុន្តែឡានហ្នឹងគឺខ្ញុំសុំការអនុញ្ញាតត្រឹមត្រូវពីបងម្ចាស់ឡានដែលយើងសុំគាត់យកទៅជិះទៅលើកន្លែងមេបឹងអញ្ចឹងទៅគាត់ថាបើសិនជាគាត់តនេគាត់មកដែរតែម្ដងហើយបងប្អូននេះជាវីដេអូខ្លីៗពីដើមវីដេអូឯងគឺយើងមានការអាំងសាច់អាំងអីទៅប៉ុន្តែថ្ងៃនេះគឺយើងអត់មានកដោអាំង ឬក៏យើងអត់មានខ្យងក្តាមទេដោយសារតែបងបងគាត់មករៀងល្ងាចដែរដោយសារតែខ្ញុំក៏ឆ្លៀតឱកាសពីការងារខ្ញុំទៅក៏នាំពួកគាត់ទៅលេងអីចឹងទៅទៅជុំមេបឹងហូបនិយាយគ្នាលេងតិចតួចចឹងដាក់អាជាជាអីចឹងទៅធម្មតាទេបងប្អូនអើយហើយខ្ញុំក៏រៀបចំចេញពីកន្លែងការ៉ាស់ខ្ញុំទៅដែលខ្ញុំបានថតហ្នឹងហើយបងប្អូនកុំភ្លេចទៅជួយគ្រប់គ្រងការ៉ាស់ខ្ញុំផងបើបងប្អូនមានសេវាកម្មតោនបាញ់ថ្នាំសេវាកម្មរោប្រេងគ្រឿងក្រោមគឺយើងមានមួយសេតតែម្ដង ហើយបងប្អូនគ្រាន់តែឃើញសកម្មភាពបែបនេះគឺដឹងតែសប្បាយហើយមួយឡាន6នាក់ទៅហើយបើថាកូនមេបឹងយើងមិនបាច់រាប់ឯងវាទូចពេកប៉ុន្តែបងប្អូនអូយនិយាយពីថាស៊ីបនេះសេរីចាស់មែនប៉ុន្តែនិយាយពីថាជីកបងប្អូនគាត់មើលតាមផ្លូវអេមតែម្ដងហើយបងប្អូនគាត់តែឃើញពីដើមវីដេអូក៏ដឹងដែរបងខ្ញុំនិយាយពីថាជីកបដើហូបចេកបដើអីបដើអញ្ចឹងទៅជាមួយស្មាត់បឹងតមោកជាមួយក្រុមជាងជាងឡានរោករ៉ាករបស់យើងឯងហើយខ្ញុំក៏ចូលចាប់ផ្ដើមទៅចាក់ម៉ាស៊ុតនៅកន្លែងអ៊ំហ្នឹងទៅយើងចាក់20000រៀលអញ្ចឹងទៅហើយយើងជិះមកវិញទៅវិញទៅមកគឺមិនសូវស៊ីសាំងហ្មងទេបងប្អូនគឺប៉ុណ្្នឹងគឺយើងអាចទៅវិញទៅមកគឺមកដល់តែម្ដងហើយបងប្អូនកុំភ្លេចទៅជួយចាក់សាំងអ៊ំប្រុសផងដែលនៅខាងផ្លូវក្រោយស្រុកឯកភ្នំយើងនឹងឯងបើធម្មតាសេរីសេរីមុនគេហៅផ្លូវត្រឡោកបែកត្រឡោកបែកហើយខ្ញុំក៏ចាប់ផ្ដើមឲ្យបងគាត់បើកអីចាក់អីចឹងទៅហើយខ្ញុំក៏បានថតដល់ពីកន្លែងរបស់អ៊ំប្រុសហ្នឹងគឺឈ្មោះផលធាបងប្អូនកុំភ្លេចទៅជួយចាក់សាំងកន្លែងអ៊ំប្រុសផងដោយសារតែខ្ញុំទៅបងប្អូនអើយនិយាយពីថាព្រីទឹកព្រីទឹករហូតតែម្ដងហើយខ្ញុំក៏ចាប់ផ្ដើមចេញទៅបងប្អូននិយាយពីថាអែមតែម្ដងហើយខ្ញុំចាប់ផ្ដើមយើងជិះចូលទៅដល់ផ្លូវចូលទៅខ្ទមមេបឹងហើយហើយបងប្អូនគ្រាន់តែឃើញសកម្មភាពបែបនេះបងប្អូនដឹងថាសប្បាយយ៉ាងណាដោយសារតែយូរយូរយើងបានប្រជុំគ្នាម្ដងអញ្ចឹងទៅធម្មតាខ្ញុំទៅតែជាមួយតួខាន់3នាក់មេបឹងធ្វើវីដេអូបែបសុកស្រែកំសាន្តលេងប៉ុន្តែថ្ងៃនេះគឺចេញមកគឺជិះឡានស៊ីបសុតតែម្ដងបងប្អូនគ្រាន់តែឃើញរៀងឡាននេះគឺដឹងតែអេមប៉ុណ្ណាហើយតោះស្រមតែយើងធ្វើរួចបាញ់ថ្នាំហើយតុបតែងនេះតុបតែងនោះទៀតអូយបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ទិញអីគឺបងប្អូនអាចទិញបានដោយសារតាឡានគាត់មានច្រើនទៀតអីចឹងណាហើយខ្ញុំក៏ចាប់ផ្ដើមទៅជាមួយបងបងនិយាយពីថាបងគាត់ថាចេះហើយមិនរកកន្លែងបិទម៉ាស៊ីនជាអត់ឃើញចឹងដោយសារតែយើងអត់មានដបូមែនទេបិទម៉ាស៊ីនជាមិនកើត និយាយលេងទេបងប្អូនហើយសកម្មភាពដែលយើងទៅនេះបងប្អូនឃើញស្រាប់ហើយនិយាយពីថាកប់សេរីរីរីតែម្ដងនិយាយពីថាឡានស៊ីបរបស់យើងអូយបងប្អូនហើយនិយាយពីថាជិះទៅផ្លូវអាលាក់អាលាក់ចឹងចឹងហើយយើងជិះទៅអត់មានប្រមាថទេបងប្អូនដោយសារឡានហ្នឹងគឺធ្វើសម្រាប់ជិះនៅខាងផ្លូវចឹងបណ្ដោយដល់ពេលអញ្ចឹងទៅពេលយើងជិះលក្ខណៈស្រុកស្រែឬក៏លក្ខណៈទៅហូបកាហ្វេឬហូបអីបងប្អូនអូយនិយាយពីថាដែលសម្បូរបងប្អូនដែលគាត់មើលហើយខ្ញុំទៅដល់បានជិះទៅដល់វាស្រែវាស្រូវរបស់យើងនិយាយពីថាអូយស្រស់ស្រាយខ្លាំងមែនទែនហើយចាំមើលអ៊ំប្រុសដែលគាត់ឃើញនិយាយពីថាគាត់ឲ្យញឹមពីចងាយតែម្ដងបងប្អូនគ្រាន់តែឃើញឡាននេះប្រហែលជាគាត់នឹកអតីតកាលហើយគាត់នៅពីចំនួនចំនួនគាត់នៅក្មេងគាត់ជិះពីចំនួនមុនណាដោយសារតែពីចំនួនមុនឡាននេះគឺគេហៅថាឡានដែលដឹកពូពូតាហ៊ានសេរីចាស់អីចឹងទៅហើយពូនិយាយពីថាញញឹមតែម្ដងហើយខ្ញុំនិយាយពីថាកន្លែងនេះគឺខ្ញុំត្រូវមាត់តកងឡាអើព្រូត្រូវមាត់ព្រូអូចាំណា ខ្ញុំយកអស់មក អានេះបើកមកជុំវិញងំអាខ្លាំងអាព្រុសតិចចុយ បន្តតែពីយើងគ្រប់ឡានគ្រប់អីហើយអីហើយអស់ដោយសារតែយើងខ្លាចមេឃភ្លៀងទៅសទឹកកែបអីចឹងទៅហើយក៏ចាប់ផ្ដើមមេបឹងទេហៅគាត់មកយោតែម្ដងហើយមេបឹងគាត់ចាប់ផ្ដើមមកយោយើងដាក់អីវ៉ាន់ដាក់តិចតិចតិចទូចអីចឹងទៅហើយបងហឺនិយាយពីថាមកឲ្យតែបានជួបបងប្រុសរបស់គាត់និយាយពីថាញញឹមសប្បាយចិត្តអីចឹងទៅហើយមើលមេបឹងញញឹមតែម្ដង នឹកអី បងប្រុស យើទៅហើយទៅហើយទៅហើយ បន្ទាប់តែពីយើងរងចាំមេបឹងហើយគឺយើងចាប់ផ្ដើមឡើងជិះស្មាច់ទៀតហើយបងប្អូនបន្ទាប់ពីយើងជិះឡានស៊ីបហើយមកជិះស្មាច់ទៀតអូនិយាយពីថាអារម្មណ៍ស្រស់ស្រាយកប់សេរីរីរីតែម្ដងហើយបងហឺក៏ថា បានមកលេងបងប្រុសយូរយូរម្ដងគឺសប្បាយចិត្តដោយសារតែយើងតនេពីការងាររៀងរៀងខ្លួននេះចឹងទៅយើងក៏សុំការអនុញ្ញាតពីបងប្រុសដែលម្ចាស់ឡានស៊ីបរួចហើយហើយក៏យើងចាប់ដើមជិះទៅដល់កន្លែងខ្ទមមេបឹងបងប្អូនដោយសារតែឥឡូវហ្នឹងទឹកកន្លែងខ្ទមមេបឹងហ្នឹងគឺយើងបានតែមកសំរុំទេគឺយើងអត់ទាន់អាចបាញ់ពស់ឬក៏រោត្រីរោអីបានទេដោយសារតែជាក់ស្ដែងគឺទឹកអត់ទាន់ឡើងខ្លាំងអីចឹងទៅប៉ុន្តែស្រូវនៅកន្លែងចិត្តខ្ទមមេបឹងហ្នឹងគឺចាប់ដើមចេញបដាបដាហើយហើយយើងក៏ចាប់ដើមហាន់សាច់ហាន់អីទៅម្នាក់ម្ដាយមួយជើងអីចឹងទៅបងប្អូនចាប់ដើមបកាត់ភ្លើងបកាត់អីចឹងទៅហើយបងប្អូនមើលតែឃើញទេសភាពកន្លែងខ្ទមមេបឹងគឺបងប្អូនដឹងស្រាប់ហើយគឺមេបឹងគឺគាត់លក្ខណៈថារស់នៅបែបសាមញ្ញសាមញ្ញមិនខ្វាយខ្វល់ពីអ្នកណាទាំងអស់បងប្អូនដោយសារតែគាត់ថាសំខាន់គឺគាត់មានលុយឲ្យកូនរៀនហើយនឹងលុយបង់ធនាគារទៅបានហើយដោយសារតែរងថ្ងៃគឺគាត់ជាប់ធនាគារដែរអីចឹងទៅហើយនិយាយពីថាយើងហាន់សាច់បដាយើងលេងសើចបដាធម្មតាទេបងប្អូនអ្នកនៅស្រុកស្រែជនបទគឺអត់មានអីទេគឺតួខណ្ឌតួអីចឹងទៅយើងរៀបចំធ្វើនេះធ្វើនោះអីចឹងទៅហើយបងបងក៏គាត់រៀបចំធ្វើរួចក៏ខ្ញុំទៅភ្លក់ខ្ញុំនិយាយពីថាចំណេញភ្លក់គឺខ្ញុំហើយបើជួយខ្ជិលតិចនិយាយលេងបងប្អូនដោយសារតែខ្ញុំជាប់ថតអញ្ចឹងទៅគឺឲ្យគាត់ចេញដៃចុងភៅគឺស្មាត់បឹងតមកបង្ហឺតែម្ដងហើយបន្ទាប់មកគឺយើងចាប់ផ្ដើមអាំងសាច់អាំងអីហើយហើយយើងរៀបចំហូបបន្តិចបន្តួចចឹងទៅហើយវីដេអូនេះគឺខ្ញុំអត់បានដាក់វីដេអូហូបទេចាំខ្ញុំដាក់វីដេអូហូបនៅវីដេអូខ្លីៗចឹងទៅដោយសារតែយើងជាក់ស្ដែងគឺជាវីដេអូមួយដែលកំសាន្តលក្ខណៈថាអារម្មណ៍បែបស្រុកស្រែនីមួយៗបងប្អូនឃើញស្រាប់ហើយហើយវីដេអូនេះក៏ឈានមកដល់ទីបញ្ចប់ដែរសង្ឃឹមថាបងប្អូននឹងស្រឡាញ់ចូលចិត្តបងប្អូនហើយនឹងចូលចិត្តទេសភាពកន្លែងមេបឹងបងប្អូនកុំភ្លេចចូល comment ឬក៏ share ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តអរគុណច្រើនបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតហើយជូនពរពុកម៉ែបងប្អូនសុខសប្បាយនិងរស់ស៊ីមានបានទាំងអស់គ្នាហើយបងប្អូនទៅតាមដានទាំងអស់គ្នាថាសកម្មភាពក្រោយៗទៀតថាមានយ៉ាងម៉េចអីចឹងឈានទៅដល់វីដេអូហើយម្ហូបហ្នឹងគឺជាម្ហូបដែលចុងក្រោយហើយបងប្អូនឃើញស្រាប់ហើយនិយាយថាដល់ស្មាច់ផងអីផងហើយស្មាច់នេះក៏ចិត្តលិចដែរបងប្អូនមិនមិនមិនណយទេគឺមួយស្មាច់ហ្នឹងគឺចូលប្រហែលជា10នាក់បងប្អូនគ្រាន់តែឃើញទៅហើយជម្រាបលាបងប្អូនទាំងអស់គ្នាហើយហើយបងប្អូនចាំមើលតាមដានវីដេអូចុងក្រោយទៅនិយាយពីថាសបាយកប់ស្រីរីរីតែម្ដងអញ្ចឹងបងប្អូនជួបគ្នានៅវីដេអូក្រោយទៀត bye bye. លេចដកដហើមមក ចង់ទៅវិញហើយបាទវិញហើយ បាយសបាយ បែរកាច់ក្តារបងទឹកចិត្តលើកឯងណាបងមួយមួយបងមួយមួយបងមួយមួយបង បងមួយបង